ជាសូមបងប្អូនអរនេះនេះសូមនិយាយអំពីការចុះឈ្មោះប្រឡងសាវទៅក្នុង program ដើម្បីយកបន្ទូដូវីសា E7 ឬក៏ចុះឈ្មោះប្រឡងឬកម្រិតដើម្បីយកកម្រិតរៀនជាមួយក្រសួងដើម្បីយកវិញ្ញាបនបត្រទុកដល់ដូវីសាឬក៏តវីសាឬក៏បងប្អូនដែលចង់ដូរទៅ F2R ជាដើមឬក៏បងប្អូនប្រឡងចូលជាតិណាឥឡូវនេះវាសាវគេបើកឲ្យយើងប្រឡងតាម computer ប្រឡងតាម computer វាមាន2តំបន់ដែលទទួលប្រឡងណាគឺនៅតំបន់ខ្វាំងញងនិងនៅថេជុនហើយនៅខាងញងមានពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រនៅថៃចុងអានឹងមានថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍អញ្ចឹងបងប្អូនអាចទៅប្រឡងបានសម្រាប់បងប្អូនចង់ប្រឡងតាមកុំព្យូទ័រហើយសម្រាប់បងប្អូនដែលចង់ចុះឈ្មោះប្រឡងប៉ុន្តែអត់ចេះបង្កើត ID ក៏ដូចជាអត់ចេះចុះឈ្មោះខាងខ្ញុំមានទទួលសេវាចុះឈ្មោះប្រឡងជូនបងប្អូនដែរអញ្ចឹងបងប្អូនអាចឆានមកពេកខាងខ្ញុំនឹងប្រឹក្សាជូនហើយនឹងចុះជូនពួកទៀតខ្ញុំបញ្ជាក់ការប្រឡងនៅថៃចុងដែលមានថ្ងៃសៅរ៍ហ្នឹងគឺមានថ្ងៃទី8និងថ្ងៃទី15ខែ6ម៉ោងប្រឡងមានម៉ោង9ព្រឹកម៉ោង11ម៉ោង1និងម៉ោង3អាហ្នឹងនៅថៃចុងហ្នឹងណាហើយបងប្អូនមុនថ្ងៃប្រឡង3ថ្ងៃគឺនឹងផ្ញើសារថាឲ្យបងប្អូនឲ្យហើយខ្ញុំបញ្ជាក់ការប្រឡងនេះក្រោយថ្ងៃប្រឡង3ទៅ4ថ្ងៃចេញលទ្ធផលហើយអញ្ចឹងការប្រឡងទី1វារៀងស្រួលដោយសារយើងចុចលើកុំព្យូទ័រទេទី2វាឆាប់ចេញលទ្ធផលអញ្ចឹងសម្រាប់បងប្អូនដែលចង់ដូរវីសាខ្វះតាកម្រិតវីសាកូរ៉េអាចចុះឈ្មោះប្រឡងតាមកុំព្យូទ័រនេះបានហើយខាងខ្ញុំមានទទួលសេវាចុះឈ្មោះជូនមួយទៀតបងប្អូនដែលកថាទៅប្រឡងអត់ចេះបងប្អូនចង់បានវិញ្ញាសាខាងខ្ញុំមានសិភើវិញ្ញាសាសម្រាប់ត្រៀមប្រឡងសាច់ចំប្រការនេះក៏ដូចជាវិញ្ញាសាប្រឡងប្រចាំរត់5និងប្រឡងចូលជាតិហើយយកសិភើនេះសិក្សាបានដោយសារសិភើនេះមានមេរៀនសង្គមសេដ្ឋកិច្ចវប្បធម៌នយោបាយកូរ៉េនិងវិញ្ញាសាណាហើយបងប្អូនថាខ្សែទៀតនៅវិជ្ជាអាចយកសិភើនេះបានព្រោះសិភើនេះខ្ញុំមានសង្ខេប2 2 6 9ហើយវិជ្ជាក្រុមប្រតិកម្មនេះវិជ្ជា2 6 6សំខាន់សំខាន់សម្រាប់ប្រើប្រាស់ប្រចាំថ្ងៃគឺដូចជាការប្រឡងជាមានអមសន្តានៅខាងក្រោមហ្នឹងណាយើងស្វាគមន៍ឲ្យចង់ចេះនិយាយប្រចាំថ្ងៃចង់រៀនទីប្រឡងអាចយកស្ពានសិក្សាបានហើយបងប្អូនយកទាំងពីរខាងខ្ញុំមានចុះតម្លៃជូនផងដែរអញ្ចឹងការចុះឈ្មោះនេះវានឹងពេញមួយថ្ងៃពីរថ្ងៃទៀតទេអញ្ចឹងឬក៏បងប្អូនដែលចង់ប្រឡងឬកម្រិតឬយ៉ាងជាពិសេសចង់ដូរវីសាហ្នឹងសូមឆាប់ចុះឈ្មោះបងប្អូនអាចចូលចុះឈ្មោះនៅ website ក្រសួងក៏បានឆាត់មកខាងក្រុមការងារខ្ញុំក្រុមការងារចុះឈ្មោះជូនក៏បានចូលអន្តរវើខាងខ្ញុំចុះជូនហើយខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតខាងខ្ញុំគិតស្នាក្រាចឹងណាហើយចំពោះបងប្អូនដែលចង់បានសភើខាងខ្ញុំរៀបចំជូនទី1ទី2ខាងខ្ញុំក៏មានបរិញ្ញាវគ្គសាវិទ្យាប្រូក្រាមជាវីដេអូផងដែរដើម្បីបងប្អូនអាចសិក្សាបានគ្រប់ពេលទាំងនេះរៀនងាយយល់ចំណាយពេលខ្លីដើម្បីសិក្សាទៀតហើយបងប្អូនអាចសិក្សាចុះសាលាបានពីសភើក្រសួងកម្រិត1កម្រិត2កម្រិត3កម្រិត4ទៀតតាមសភើក្រសួងកម្រិត5ខាងខ្ញុំរៀនតាមសភើដែលខ្ញុំសង្កេតពីសភើក្រសួងកម្រិត5និងវិញ្ញាសាត្រៀមប្រឡងដូវវីសាក៏ជាវិញ្ញាសាប្រឡងប្រចាំកម្រិត5តែម្ដងហើយឥឡូវនេះក៏មានការចុះឈ្មោះប្រឡង topic ផងដែរកំពុងឥឡូវនេះណាអញ្ចឹងសម្រាប់បងប្អូនដែលចង់រៀនវិញ្ញាសា topic ដែល topic យើងរៀនតាមវិញ្ញាសាស្រាប់វិញ្ញាសាអញ្ចឹងបងប្អូនអាច channel page បានដូចគ្នាខ្ញុំមានលក់ជាវីដេអូវិញ្ញាសាសភៅវិញ្ញាសា topic ហើយនឹងចុះឈ្មោះប្រឡង topic ជូនផងដែរដោយការ topic ចុះឈ្មោះដល់ថ្ងៃ27របស់នេះយើងសប្បាយ4ថ្ងៃទៀតដែរវាមានតំបន់ខ្លះពេញតំបន់ខ្លះតន់ពេញអញ្ចឹងណាអញ្ចឹងយើងខាងខ្ញុំមានក្រុមការងារតាមណាចុះជូនហើយប្រកាសនេះជូនប្រកាសនេះ topic ទាំងសារវិទ្យាប្រូក្រាមទាំងការចុះឈ្មោះប្រឡងអញ្ចឹងសម្រាប់បងប្អូនដែលការសិក្សាតាមហ្នឹងអាចឆានបានហើយមួយទៀតការប្រឡងខ្ញុំបញ្ជាក់សារវិទ្យាប្រូក្រាមវាមានប្រឡងតាមក្រដាសប្រឡងតាមកុំព្យូទ័រហើយអ្វីដែលខ្ញុំនិយាយនេះគឺការប្រឡងតាមកុំព្យូទ័រតើអ្នកទាំងអស់គ្នាចង់សិក្សាមុខនៅថៃកាអាចឆានទៅបានហើយគំភ្លេចបើសិនជាថៃកាសិភើវិញ្ញាសាដូចជាសិភើវិយាករណ៍កម្រិតអាចឆានទៅបាន
អូខេអញ្ចឹងថ្ងៃនេះវីដេអូមានប៉ុណ្ណឹងអឺមួយទៀតខ្ញុំភ្លេចបញ្ជាក់ថ្ងៃតោះនេះថ្ងៃប្រឡងខែ6ហ្នឹងប្រឡងតាមកុំព្យូទ័រមានថ្ងៃ3ថ្ងៃ4ថ្ងៃ5ថ្ងៃ7ថ្ងៃ8ថ្ងៃ10 11 12 14 15អញ្ចឹងមានប៉ុណ្ណឹងបងប្អូនឲ្យម៉ោងអឺមានម៉ោង9ម៉ោង11ម៉ោង1និងម៉ោង3អញ្ចឹងបងប្អូនអាចរើសម៉ោងទាំងអស់ហ្នឹងសម្រាប់ការប្រឡងហើយកន្តបងប្អូនយើងប្រឡងដូវវិសាបានគ្រប់គ្នាព្រោះទៀតសម្រាប់បងប្អូនដែលមានកម្រិតវិសាក្រៅហើយគាត់បន្ទោសហើយចង់ឲ្យខាងខ្ញុំជួយពិនិត្យឯកសាររៀបឯកសារដាក់ពាក្យដូវវិសាជូនខាងខ្ញុំមានសាខាជាមួយអ្នករៀបឯកសារដាក់ដូវវិសាជូនផងដែរអញ្ចឹងបងប្អូនត្រូវការអាចឆាន20បានតើដល់នេះហើយនេះជាប្រព័ន្ធក្រសួងដែលទៅនឹងកែថ្មីអញ្ចឹងសង្ឃឹមថាបងប្អូនប្រឡងបានទាំងអស់គ្នាអូខេអញ្ចឹងមានប៉ុណ្ណឹងជំរាបលាហើយជួបគ្នានៅវីដេអូក្រោយទៀតទាំងអស់គ្នា